សួស្តីអ្នកនរគ្នាខ្ញុំបាទហឺជួបគ្នាម្ដងទៀតជាមួយ CFU Esports League Cambodia សាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំបាទនឹងណែនាំក៏ដូចជាបង្ហាញពីកម្មវិធី game មួយមានឈ្មោះថា Night of the Full Moon វាជាប្រភេទ game ដែលបង្កើតដោយក្រុមហ៊ុន Giant Game ហើយបង្កើតឆ្នាំ2009ខ្ញុំគិតថា game មួយហ្នឹងគឺវាមានអត្ថប្រយោជន៍ច្រើនជាពិសេសជាប្រភេទ game បែបយុទ្ធសាស្ត្រនិងបែបផ្សងព្រេងហើយន័យថាអ្នកលេងគឺទាមទារឲ្យគាត់មានភាពឆ្លាតវៃនិងចេះបត់បានតាមកលៈទេសៈជាដើមអញ្ចឹងបើចង់ដឹងកាន់តែច្បាស់ទៀតតោះយើងមកមើលវីដេអូបន្តទាំងអស់គ្នាតាំងពីយូរលង់ណាស់មកហើយនៅក្នុងភូមិតូចមួយស្ទឹងចុងបណ្ដាព្រៃដ៏ជ្រៅនៅក្នុងភូមិនោះមានក្មេងស្រីកន្សែងក្រហមម្នាក់ដែលនាងបានរស់នៅជាមួយជីដូនរបស់នាងបានយ៉ាងសុខសាន្តតែនៅថ្ងៃមួយជីដូនរបស់នាងបានបាត់ខ្លួនក្មេងស្រីកន្សែងក្រហមម្នាក់នោះបានព្យាយាមដើររកជីដូនរបស់នាងស្ទើរតែគ្រប់ទីកន្លែងហើយទីបំផុតនាងបានប្រទះឃើញកន្សែងជីដូនរបស់នាងជ្រុះនៅក្បែរព្រៃខ្មៅពេលនោះនាងបានសន្និដ្ឋានថាជីដូនរបស់នាងបាត់ខ្លួននៅក្នុងព្រៃខ្មៅនោះតែម្ដងនៅក្នុងព្រៃខ្មៅនោះគឺពោពេញទៅដោយគ្រោះថ្នាក់នឹងមានសត្វសាហាវជាច្រើននៅគ្រប់ទីកន្លែងប៉ុន្តែដើម្បីជួយជីដូនរបស់នាងក្មេងស្រីកន្សែងក្រហមនេះបានបន្លំខ្លួនចូលទៅក្នុងព្រៃខ្មៅតែម្នាក់ឯងដើម្បីជួយសង្គ្រោះជីវិតលោកយាយរបស់នាងនៅក្នុងកម្មវិធី game មួយនេះយើងអាចជ្រើសរើសជំនាញបាន4ក្នុងនោះមានដូចជា knife ដែលជាជំនាញសម្រាប់ឈានមុខគេមួយនិងមាន item ក៏ច្រើនជាងគេដែរដែលយើងអាចប្រើប្រាស់អាវុធនិងគ្រឿងសឹកជាច្រើនដើម្បីកម្ចាត់ពួកសត្រូវទី2 Head Ranger ដែលជាជំនាញមានច្រើននៃការត្រួតត្រានិង action cards ដែលភាគច្រើនគឺប្រើប្រាស់សម្រាប់ប្រយុទ្ធនិងប្រើប្រាស់សម្រាប់វាយតប់ទៅលើសត្រូវជាដើមហើយយើងអាចផ្សាយប្រាស់ការទាំងអស់នោះដើម្បីជួយដល់ hero របស់យើងឲ្យមានកម្លាំងកាន់តែខ្លាំងក្លាផងដែរទី3គេហៅថា press ដែលជាជំនាញមាន prayer card ច្រើនជាងគេដោយការទាំងអស់នោះគឺប្រើប្រាស់សម្រាប់ព្យាបាលនិងជំនួយដល់ special card ជាដើមខណៈដែល witch គឺជាជំនាញដែលមាន spell card ច្រើនផងដែរនៅពេលដែលយើងប្រើជំនាញមួយនេះយើងមិនអាចជ្រើសរើសកាតសម្រាប់ damage បាននោះទេពេលខ្លះយើងត្រូវជ្រើសរើស mana card ដើម្បីជាជំនួយជាមុនសិនបន្ទាប់ពីយើងបានបើកកម្មវិធី game មួយនេះហើយយើងនឹងឃើញមានកាមាសដែលស្ថិតនៅខាងឆ្វេងដែលកាតទាំងអស់នេះគឺបានមកពីការប្រកួតជាមួយពួកបិសាចងាកមកខាងស្ដាំដៃបន្តិចយើងនឹងឃើញមានមកុដពណ៌ប្រផេះដែលតំណាងឲ្យគេឈ្មោះនិងដាវបាក់ពណ៌ប្រផេះដែលតំណាងឲ្យភាពក្លាហានបើយើងសម្លឹងទៅមើលខាងក្រោមបន្តិចទៀតយើងនឹងឃើញមានកាតដល់ទៅ3ដែលជម្រើសទាំង3នេះយើងអាចរើសបានម្ដងមួយដូចជា Magic Appretent ហើយនិង Fairly Pressing ឬក៏ Next Intersection ដែលយើងអាចជ្រើសរើសបានផងដែរកលេចនៅមើលផ្នែកក្រោមយើងនឹងឃើញមានផ្នែកតូចៗចំនួនផ្សេងទៀតដូចជា Skill Card កន្លែងមើលឈាម Level ហើយនិងសញ្ញា Action Mana ក៏ដូចជាកន្លែងដែលយើងដកកាតលេងជាមួយពួកបិសាចផងដែរនៅក្នុងកម្មវិធី game នេះយើងត្រូវប្រើប្រាស់សញ្ញា B របស់ពួកយើងធ្វើការលេងជាមួយពួកបិសាចទាំងអស់នោះដើម្បីកុំឲ្យពួកគេមករារាំងដំណើរពួកយើងហើយនៅក្នុងកាតទាំងអស់នោះគឺមាន4ប្រភេទទី1ដូចជា Attack Card ទី2 Action Card ទី3 Equipment Card ហើយនិងទី4គឺ Card Mana ដែលកាតទាំងអស់នេះគឺប្រើប្រាស់សម្រាប់លេងជាមួយពួកបិសាចតាមពេលវេលានិងតាមកលៈទេសៈនីមួយៗនៅគ្រប់វគ្គដែលយើងបានលេងនៅក្នុងកម្មវិធី game នេះมันប្រកាសថាវគ្គនីមួយៗយើងត្រូវតែជួបពួកបិសាចនោះទេប៉ុន្តែវគ្គខ្លះយើងក៏អាចជួបនៅសភាវៈល្អផងដែរដែលគេអាចជួយនិងផ្ដល់នៅមាសក៏ដូចជារង្វាន់មួយចំនួនផងយ៉ាងដែរយ៉ាងណាមិញយើងក៏ត្រូវប្រើប្រាស់កាតមាសទាំងអស់នោះទិញអីវ៉ាន់នៅក្នុង shop ដែលជាកន្លែងដែលយើងអាចយកកាសមាសដែលបានមកពីការប្រយុទ្ធឬក៏បានមកពីការឲ្យពីពួកបិសាចខ្លះយកមកទិញកាតឬក៏ improve item របស់យើងឲ្យកាន់តែខ្លាំងឡើងមួយទៀតគេហៅថា Forgotten Tavern ដែលជាកន្លែងដែលយើងអាចបោះបង់កាតចាស់ៗឬឱកាសដែលអត់មានប្រយោជន៍មួយចំនួនចេញពីកប៉ាល់របស់យើងចំណែកទី3គេហៅថា Blacksmith Shop ដែលជាហាងដែលយើងប្រើប្រាស់សម្រាប់ជួយបង្កើនថាមពលកាតរបស់យើងនឹងឲ្យកាន់ខ្លាឡើងជាពិសេសនៅពេលដែលយើងធ្វើការប្រយុទ្ធជាមួយ boss ឬក៏ពួកបិសាចដែលមានកម្លាំងខ្លាំងក្លាជាង hero របស់យើងនៅក្នុងដំណើរ game មួយនេះនៅពេលដែលក្មេងស្រីកន្សែងក្រហមនាងកំពុងតែធ្វើដំណើរទៅកាន់ព្រៃខ្មៅតែម្នាក់ឯងមានអ្នកភូមិជាច្រើនបានព្យាយាមលួងលោមមិនឲ្យនាងទៅព្រោះខ្លាចនាងជួបនឹងឧបទ្ទហេតុផ្សេងៗយ៉ាងណាមិញនៅពេលដែលនាងបានយកឈ្នះទៅលើសត្វចម្លែកជាច្រើននៅក្នុងព្រៃខ្មៅនេះសត្វចម្លែកទាំងអស់នោះបានព្យាយាមសុកអង្វរឲ្យនាងជួយពេលខ្លះក៏បានធ្វើបាបនាងផងដែរយ៉ាងណាមិញបន្ទាប់ពីយើងបានយកឈ្នះលើបិសាចម្ដងមួយព្រមទាំងឆ្លើយសំណួររបស់ពួកគេបន្តិចម្ដងយើងប្រកាសជាបានដឹងពីសាច់រឿងនិងមូលហេតុនៃការបាត់ខ្លួនជីដូនរបស់នាងចប់ជាមួយនឹងរឿងរ៉ាវដ៏អាថ៌កំបាំងជាច្រើនដែលបានកើតឡើងក្នុងព្រៃខ្មៅនេះហើយចុងបញ្ចប់ក្មេងស្រីកន្សែងក្រហមនេះបានជួបមនុស្សអាថ៌កំបាំងម្នាក់បន្ទាប់ពីនាងបានយកឈ្នះលើមនុស្សអាថ៌កំបាំងនោះទើបនាងបានដឹងថាមនុស្សអាថ៌កំបាំងនោះគឺជាជីដូនរបស់នាងដែលមានឫទ្ធិនិងសមត្ថភាពដ៏ខ្លាំងក្លាព្រោះជីដូនរបស់នាងចង់ប្រើសមត្ថភាពរបស់គាត់គ្រប់គ្រងទេពមន្ត
ប៉ុន្តែត្រូវបរាជ័យហើយគាត់ក៏បានបាត់បង់ជីវិតដោយសារតែគាត់មានអាយុច្រើនផងដែរយ៉ាងណាមិញយើងនៅតែសង្ឃឹមថាពេលវេលានឹងអាចត្រឡប់ទៅក្រោយវិញដើម្បីជួយសង្គ្រោះជីវិតរបស់លោកយាយនាងឲ្យលោកយាយរបស់នាងអាចរួមរស់នៅជាមួយក្មេងស្រីកញ្ចែងក្រហមនេះបានសាជាថ្មីម្ដងទៀត Night of the Full Moon គឺជា game មួយដែលខ្ញុំចូលចិត្តខ្លាំងហើយខ្ញុំឲ្យបន្ទុកវាបាន 4.5 ដោយផ្អែកទៅលើទី1គឺ gameplay, graphic, animation និង background music ដែលមើលទៅមានភាពតាក់ទាញក៏ដូចជាមានភាព smooth ខ្លាំងយ៉ាងទៀតនោះ game នេះវាផ្ដោតទៅលើការផ្សងព្រេងនិងបង្កើតយុទ្ធសាស្ត្រពេលដែលយើងប្រយុទ្ធដែលជាអ្វីដែលខ្ញុំចូលចិត្តខ្លាំងផងដែរបើយើងចង់ download យកកម្មវិធី game មួយនេះសម្រាប់អ្នកប្រើប្រាស់ ISO ប្រហែលជាត្រូវចំណាយ$1ហើយសម្រាប់អ្នកប្រើប្រាស់ Android គឺ free តែម្ដងចំពោះកុំព្យូទ័រវិញគឺយើងអាចទាញយក game មួយនេះតាមរយៈ stream បានដោយឥតគិតថ្លៃផងដែរអញ្ចឹងដូចដែលយើងបានរៀបរាប់ខាងលើអញ្ចឹងនៅក្នុងកម្មវិធី game នេះយើងឃើញថា graphic ក៏ដូចជាចម្រៀង background វាគឺមានភាពលក្ខណៈគួរឲ្យទាក់ទាញនិងពិរោះស្ដាប់ផងដែរចំពោះកាតវិញយើងឃើញថាទាំងអស់មាន4កាតដោយកាតនីមួយៗគឺមានប្រយោជន៍ក៏ដូចជាមានលក្ខណៈការប្រើប្រាស់ផ្សេងៗគ្នាតាមវគ្គនីមួយៗអញ្ចឹងទៅហើយនៃការប្រើប្រាស់ពេលវេលានៃការលេង game ទាំងមូលភាគច្រើនគឺចំណាយពេលខ្ទង់កន្លះម៉ោងទៅ45នាទីអញ្ចឹងណាអញ្ចឹងប៉ុន្តែវាផ្ដល់ភាពនៅភាពសប្បាយរីករាយក៏ដូចជាការកម្សាន្តច្រើនដល់អ្នកលេងផងដែរអញ្ចឹងខ្ញុំអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នាវីដេអូក្រោយទៀតខ្ញុំបាទហឺពី See you It's Spotlight Cambodia